ចាសសូមគោរពជម្រាបសួរបងប្អូនប្រិយមិត្តដែលនិយមតាមដានស្ដាប់នៅរាល់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាកានីឆាណែលយើងខ្ញុំបាននាំអរំប្រិយមិត្តមកជួបនៅអត្ថបទព័ត៌មានមួយមានចំណងជើងថាមានគោលការណ៍ប៉ែនចម្រុងភិនសូដាលីបងហោសាពីកោះតៃវ៉ាន់បង្កប់ដោយអត្តន័យចាក់ដោតតែមុននឹងចូលអត្ថបទព័ត៌មាននេះកាន់តែលម្អិតសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like Channel យើងខ្ញុំម្នាក់មួយផងចុច Subscribe រួចហើយសូមកុំភ្លេចចុចនៅសញ្ញាកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតតាមពីពេលថ្មីថ្មីនេះគេសង្កេតឃើញនៅលើបណ្ដាញសង្គមរបស់អ្នកនាងភិនសូដាលីបានបង្ហោះសារដ៏មានអត្តន័យហាក់បានបង្ហាញពីជំរឿរបស់ជីវិតមនុស្សម្នាក់ម្នាក់ត្រូវជ្រើសរើសរស់នៅបែបណាជាមួយអ្នកណាដោយឡែកអ្វីដែលមហាជនចាប់អារម្មណ៍ខ្លាំងនោះសារដែលភិនសូដាលីបានបង្ហោះនោះគឺចំថ្ងៃរៀបមង្គលការរបស់អតីតស្វាមីរបស់ខ្លួនគឺលោកប៉ែនចម្រុងយោងទៅលើកានី Facebook របស់តារាសម្ដែងអ្នកនាងភិនសូដាលីបានរៀបរាប់ថាជីវិតជាជំរឿយើងអាចជ្រើសរើសថាយើងចង់ដើរតាមផ្លូវជីវិតបែបណាធ្វើជាមនុស្សបែបណារស់នៅបែបណាយើងប្រាថ្នាអ្វីក៏បានដែរវាសុទ្ធតែជាកម្មសិទ្ធិរបស់យើងទេប៉ុន្តែអ្វីដែលយើងត្រូវខ្វាយខ្វល់គឺត្រូវតែធ្វើជាមនុស្សល្អមនុស្សត្រឹមត្រូវមិនធ្វើអាក្រក់ដើម្បីបំផ្លាញអ្នកដទៃតាមរយៈសារបង្កប់នៅពាក្យពេចចដោតដែលភិនសូដាលីធ្វើការបង្ហោះចំថ្ងៃរៀបការរបស់លោកប៉ែនចម្រុងដែលជាអតីតស្វាមីនេះផងដែរត្រូវបានទស្សនិកជនជាច្រើនហាក់មានការចាប់អារម្មណ៍ខ្លាំងតែម្ដងនៅលើចសំទូទៅលើអត្តន័យដែលនាងបានរៀបរាប់នៅក្នុងនោះក៏មានអ្នកតាមដានបណ្ដាញជាច្រើនបានបញ្ចេញមតិថាសាររបស់អតីតភរិយាលោកប៉ែនចម្រុងមានបំណងឌៀមដាមដល់លោកឬក៏យ៉ាងណាខណៈដែលកន្លងមកបានបន្សល់ទុកនូវការឈឺចាប់ដល់ខ្លួនជាច្រើនអណៃគួរបញ្ជាក់ថាតារាសម្ដែងអ្នកនាងភិនសូដាលីបានរួមរស់នៅជាមួយនឹងលោកប៉ែនចម្រុងអស់រយៈពេលជាច្រើនឆ្នាំប៉ុន្តែដោយសារការរស់នៅមិនចុះសម្រុងអ្នកទាំងពីរក៏បានលែងលះគ្នាវិញដោយបានបន្សល់ទុកកូនស្រីដ៏គួរឲ្យស្រឡាញ់ម្នាក់មានអាយុជាង2ឆ្នាំហើយរហូតពេលនេះលោកប៉ែនចម្រុងបានរៀបការជាមួយនឹងកូនក្រមុំអ្នកខេត្តបាត់ដំបងកាលពីថ្ងៃទី28ខែវិច្ឆិកាឆ្នាំ2019នេះដោយមានវត្តមានសាច់ញាតិក្រុមគ្រួសារសិល្បករសិល្បករនីល្បីៗជាច្រើនចូលរួមអបអរសាទរចាអត្ថបទក្នុងព័ត៌មាននេះមានតែប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតពី Channel យើងខ្ញុំសូមប្រិយមិត្តមេត្តាជួយចុច Subscribe និង Like Channel យើងខ្ញុំ Channel យើងខ្ញុំសូមអរគុណនិងសូមគោរពលា